ប្រិយមិត្តទូរទស្សនិកជនដែលបានកំពុងតាមដានទស្សនានៅក្នុងប៉ុស្តិ៍ព័ត៌មានកម្ពុជាស៊ីនស៊ីថ្ងៃនេះយើងបានវិលមកជួបសាស្ត្រជាថ្មីនៅព័ត៌មានអភិវឌ្ឍដែលកម្ពុជាយើងតែងតែបានរំលឹកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីថ្មីយកមកជម្រាបនឹងសន្ទនាគ្នាថ្ងៃនេះពាក់ព័ន្ធទៅនឹងព្រឹកមិញនេះបានប្រមុខរាជរដ្ឋាភិបាលកម្ពុជាលោកបានជើញជាអធិបតីនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅផ្លូវជាតិលេខ41ដែលចាក់ចេញពីខេត្តកំពង់ស្ពឺទៅដល់ខេត្តកំពតដែលមានចម្ងាយផ្លូវ95គីឡូម៉ែត្រផ្លូវនេះបានរៀបចំស្ថាបនាចាប់តាំងពីពាក់កណ្ដាលឆ្នាំ2014ក្រោមឧបត្ថម្ភគាំទ្រពីមិត្តចិនរបស់យើងដែលតែងតែបានជួយឧបត្ថម្ភគាំទ្រដល់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោលោកជាប្រមុខរាជរដ្ឋាភិបាលព្រឹកមិញនេះយើងឃើញមានប្រជាពលរដ្ឋមន្ត្រីជការស្ថាប័នរដ្ឋជាច្រើនលោកបានចូលរួមនៅក្នុងពិធីសម្ពោធដាក់ប្រើប្រាស់នៅផ្លូវជាតិលេខ41ដែលសម្ដេចតេជោលោកបានខិតខំប្រឹងប្រែងបានតាមប្រសាសន៍របស់សម្ដេចគឺថាលោកខិតខំប្រឹងប្រែងធ្វើយ៉ាងណាគៀងគរអ្នកវិនិយោគក៏ដូចជាមិត្តបរទេសឲ្យជួយអភិវឌ្ឍដល់ផ្លូវជាតិយើងដែលបច្ចុប្បន្ននេះពីមួយថ្ងៃទៅមួយថ្ងៃមានការស្ថាបនានិងការកសាងនៅផ្លូវជាច្រើនដែលជាសរសៃឈាមនៃសេដ្ឋកិច្ចរបស់យើងលោករដ្ឋាឃើញផ្លូវស្អាតបាទស្អាតមែនទែនបាទលោកសម្ដេចនាយកលោកបានបញ្ជាក់ថាការខិតខំធ្វើផ្លូវនេះមិនមែនទុកសម្រាប់ដឹកជញ្ជូនទំនិញកិច្ចពុនទេបាទគឺថាការដែលធ្វើផ្លូវនេះគឺចង់ឲ្យបងប្អូនដែលជាអ្នករកទទួលទាននឹងត្រូវតែមានការបងពុនចូលរត់ឲ្យបានត្រឹមត្រូវដើម្បីជាចម្រើនដល់ថវិកាជាតិសម្ដេចលោកបានសនំពោឲ្យសមាជិកដែលពាក់ព័ន្ធត្រូវតែមានការរឹតបន្តឹងចំពោះទំនិញដែលចរាចរនៅលើផ្លូវនានាសូមឲ្យបងពុនឲ្យបានត្រឹមត្រូវដើម្បីជាប្រយោជន៍ដល់ជាតិដល់ប្រជាពលរដ្ឋរបស់យើងការពីពឹកមិញហ្នឹងបាទចំណុចនេះលោកកំសៀងយើងឃើញថាអ្វីដែលជាការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការដែលលោកគឺថាបងពុនបងអីនេះយើងឃើញថាប្រាក់ដែលបានទទួលពីចំណូលពុនដែលបងឲ្យប្រជាពលរដ្ឋគឺយើងយកមកសម្រាប់ការពីថែទាំផ្លូវនឹងដដែលវិញនេះដូច្នេះវាមានប្រយោជន៍ទៅមកអញ្ចឹងហើយជាការចូលរួមហើយយើងចង់ឲ្យចង់សង្កត់ធ្ងន់ទៅលើចំណុចមួយទៀតដែរតែបើយើងយោងទៅតាមប្រសាសន៍របស់ប្រមុខរដ្ឋបាលគឺយើងគិតថាវាលំអងដល់ពេលយើងចាប់ផ្ដើមគិតពីគុណភាពឲ្យលោកកុំស៊ីបាទព្រោះឥឡូវយើងឃើញថាបើយើងគិតពីហេដ្ឋារចនាសម្ព័ន្ធរបស់យើងផ្លូវស្ពានអីនោះគឺថាវាខ្វែងខ្វាត់ជាផ្លូវយុទ្ធសាស្ត្រឬជាផ្លូវសេដ្ឋកិច្ចអីនោះគឺថាយើងមានហើយគឺថាយើងប្រជាប្រដ្ឋលោកកសាតោលោកក៏ចូលរួមប៉ុន្តែយើងចង់ទាញអារម្មណ៍ពីសំណាក់ក្រសួងដែលពាក់ព័ន្ធតែម្ដងដោយយើងចង់ឲ្យគេថាការងារស្ថាបនាហេដ្ឋារចនាសម្ព័ន្ធនេះត្រូវតែផ្ដើមចេញមកឲ្យយើងផ្ដោតជាសំខាន់ទៅលើគុណភាពពលវិលលំមដល់ពេលហើយពលយើងធ្លាប់បើសិនជាយើងមិនដោយឲ្យចេះតែមានជាបរិមាណយើងធ្វើឲ្យច្រើនមានខ្វាត់ខ្វាយមែនប៉ុន្តែធ្វើតែបានទៅដល់អមុខខូចអកោចឹងក៏ផ្លូវនឹងអត់ទាន់ទាន់បានផងខូចនេះជាបញ្ហាមួយដែរបន្ទុកនេះនឹងត្រូវធ្លាក់ទៅលើរាជរដ្ឋាភិបាលដដែលហើយបន្ទុកនេះនឹងត្រូវធ្លាក់ទៅលើប្រជាពលរដ្ឋដែលជាអ្នកបងពុនដដែលនឹងទៀតបាទដូចចំណុចនេះយើងចង់ទីទីឲ្យមានការចូលរួមមានន័យថាត្រូវឲ្យយើងលោកកំសៀងបាននៅចាំតែជាដើមនៅក្នុងខែមុននេះគណៈរដ្ឋមន្ត្រីលោកបានធ្វើការអនុម័តអនុក្រឹត្យដែលស្ដើអំពីការដែលគេថារៀបចំនៅការដែលផ្ដល់អាជ្ញាប័ណ្ណទៅការធ្វើផ្លូវការថែទាំនិងរៀបចំឲ្យមានគេហៅថាជាមន្ទីរពិសោធន៍ទៀតឡាបូពិសោធន៍បាទឡាបូដើម្បីពិធីពិសោធន៍ខ្លះទៀតដូច្នេះនេះគឺជាចក្ខុវិស័យមួយទៀតហើយជាការជំរុញទៀតដែលទាមទារឲ្យក្រសួងដែលពាក់ព័ន្ធលោកត្រូវតែចាប់ផ្ដើមគេថាធ្វើការទុនពិនិត្យទៅលើគុណភាពតែម្ដងបាទយើងមានណាយើងឃើញថាការប្រឹងប្រែងរបស់ប្រមុខរាជរដ្ឋាភិបាលក្នុងការគៀងគរជំនួយមានការគេថាបំគេថាយើងខ្ចីលុយបរទេសមកដើម្បីធ្វើគឺដើម្បីប្រយោជន៍ប្រជាពលរដ្ឋហ្នឹងហើយយើងចាប់ដើមគិតពីគុណភាពយើងទទួលស្គាល់ថាមាននៅក្នុងផែនការនេះមានថវិកាសម្រាប់គេថាថែទាំថាអីប៉ុន្តែសូមឲ្យយកចិត្តទៅដាក់លើបញ្ហានេះធ្វើយ៉ាងណាឲ្យគុណភាពផ្លូវរបស់យើងគឺថាជាប់បានយូរធ្វើយ៉ាងណាឲ្យអ្វីដែលគេថាជាការឲ្យចូលរួមបបជាប្រដ្ឋនោះគាត់ថាលោកមានជំនឿទៅលើក្រសួងដែលពាក់ព័ន្ធដែរម្ដងហើយកាលណាយើងឃើញសង្កេតកន្លងមកនៅពេលដែលបបជាប្រដ្ឋលោកចូលរួមមានយល់នៃថាលោកពេញចិត្តពេញថ្លើមហើយគឺថាយើងធ្វើអីក៏បានជោគជ័យដែរដូចចំណុចនេះដែរយើងនៅតែរិះគន់ក្នុងស្ថាបនាគាត់ថា
និយាយហើយនេះទេថាសូមឲ្យក្រសួងទៅពាក់ព័ន្ធមិនថានៅក្នុងតាមខេត្តក្នុងក្រុងអីទេអាអ្វីដែលជាហេដ្ឋារចនាសម្ព័ន្ធរបស់ជាតិហ្នឹងត្រូវតែចាប់តាមគិតគូដោយផ្ដោតទៅលើអ្វីហើយថាគុណភាពតែម្ដងបាទព្រឹកមិញនេះសម្ដេចនាយកជួលលោកបានលើកអំពីបញ្ហាផ្លូវមួយចំនួនដែរដូចជាករណីផ្លូវសូឡាជាដើមដែលមានការធ្វើវិនិយោគជាមួយនឹងរដ្ឋយកលុយពីប្រជាពលរដ្ឋប៉ុន្តែអត់មានធ្វើការថែទាំទេបាទអញ្ចឹងឥឡូវនេះរដ្ឋត្រូវបានយកមកគ្រប់គ្រងវិញហើយហើយនឹងធ្វើការថែទាំធ្វើការសម្អាតឲ្យបានល្អមានផ្លូវជាច្រើនដែលធ្វើការវិនិយោគជាមួយនឹងរដ្ឋប៉ុន្តែត្រូវបានក្រុមហ៊ុនឯកជននឹងលោកប៉កល្វើយលោកឆក់ល្វែងយកលុយប៉ុន្តែអត់មានការថែទាំទេបាទមានរឿងច្រើនណាស់បាទដែលដល់ចុងក្រោយទៅគឺធ្លាក់ទៅលើរាជរដ្ឋាភិបាលលោកខិតខំបញ្ចេញថវិការបស់រដ្ឋទៅឲ្យក្រសួងពាក់ព័ន្ធឬក៏ទៅឲ្យក្រុមហ៊ុនមួយចំនួនលោកធ្វើការថែទាំប៉ុន្តែធៀបពិតអត់បានថែទាំនេះយកទៅលុយរដ្ឋទៅចំណាយផ្ដេសផ្ដាសអញ្ចឹងទៅវាធ្វើឲ្យផ្លូវមួយចំនួនហ្នឹងដោយសារតែគុណភាពអន់ផងហើយដឹកធ្ងន់ទៀតវាធ្វើឲ្យមានការខូចខាតនៅបាត់បង់ច្រើនទៅបាទនេះគឺជាបញ្ហាមួយដែលគួរតែក្រសួងពាក់ព័ន្ធឬក៏ក្រុមហ៊ុនដែលមានការវិនិយោគជាមួយនឹងរដ្ឋហ្នឹងគឺថាត្រូវតែមានការយកចិត្តទុកដាក់ចំពោះបញ្ហាដែលមានការឆក់លវែងនេះពេលកន្លងមកជាដើមអញ្ចឹងបាទចំណុចនេះលោកកំសិញអ្វីដែលលោកកំសិញលើកនេះខ្ញុំគិតថាមកដល់ពេលនេះប្រជាប្រដ្ឋលោកចាប់បានយល់ហើយលោកយល់ច្បាស់ថាអ្វីទៅដែលជាគោលយោបាយរបស់រាជរដ្ឋាភិបាលព្រោះយើងមើលឃើញថានៅក្នុងកលតិស័កមួយនៅពេលដែលយើងស្ថិតក្នុងការលំបាកនៅពេលដែលយើងមានបញ្ហាជួបប្រទះនឹងថវិកាកំណើនសេដ្ឋកិច្ចរបស់ជាតិអត់ទាន់មានការគេថារីកចម្រើនលំសំលមនឹងការផ្គត់ផ្គង់ទៅដល់អ្វីដែលជាកាសខ្វាក់ខាតឬជាការឆ្លើយតបជាមួយប្រជាប្រដ្ឋនោះរាជរដ្ឋាភិបាលលោកនៅមានជំរឿនមួយគឺថាការពឹងពាក់អាស្រ័យទៅលើទីផ្សារសេរីមានន័យថាយើងពាក់ទៅលើវិស័យឯកជនឲ្យលោកជួយប៉ុន្តែយើងមើលយន្តការនៃការ